ជំរាបសួរមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំនៅបង្ហាញទាក់ទងទៅនឹង Facebook គឺមានការ error បន្តិចដោយសារ Facebook ហ្នឹងឥឡូវនេះវាមិនដូចពីមុនទេពេលបង្កើតទៅគឺប្រើបានរយៈពេល 4-5 ថ្ងៃទៅតែមកវាធ្វើការឲ្យយើងនឹង upload នៅ photoដើម្បីបញ្ជាក់ទៅក្រុមហ៊ុន Facebook នឹងឲ្យទទួលស្គាល់ថាតើ account របស់ Facebook របស់យើងពិតប្រាកដអញ្ចឹង account Facebook នេះខ្ញុំបង្កើតបានរយៈពេលប្រហែលជា1អាទិត្យទៅហើយនឹងឯងហើយខ្ញុំភ្ជាប់ជាមួយនឹងលេខទូរស័ព្ទទេមិនបានភ្ជាប់ទៅនឹង Gmail ក៏ Yahoo ដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់អំពីរបៀបដោះស្រាយវាដើម្បីឲ្យ Facebook របស់យើងនឹងបើកដំណើរការឡើងវិញអញ្ចឹងនៅក្នុងត្រង់ចំណុចនេះវាឲ្យយើងធ្វើការអាប់ឡូតវាដាស់ថាដើម្បីទទួលមក Facebook វិញសូមដាក់បញ្ចូលរូបថតដែលបង្ហាញមុខរបស់អ្នកយ៉ាងច្បាស់ត្រូវប្រកាសថារូបថតនោះភ្លឺច្បាស់ហើយមិនព្រិលកុំយករូបអ្នកដទៃមកបញ្ចូលក្នុងរូបថតយើងប្រើរូបថតនេះដើម្បីជួយយើងពិនិត្យមើលថាគណនីនេះជាកម្មសិទ្ធិរបស់អ្នកយើងនឹងលុបរូបថតនេះនៅពេលយើងបានធ្វើវាហើយវានឹងមិនលេចឡើងលើប្រវត្តិរូបនេះទេអូខេអញ្ចឹងយើងធ្វើការចុចអាប់ឡូតរូបថតមកបន្តមកទៀតអ្នកទាំងអស់គ្នាធ្វើការ continue ចុចអូខេយកពាក្យថា log in នៅត្រង់ចំណុចនេះវាកំពុងតែពិនិត្យមើលរូបថតរបស់យើងណាបន្ទាប់មកទៀតវានឹងដំណើរការនៅថ្ងៃស្អែកឬក៏ថ្ងៃបន្តទៅទៀតអញ្ចឹងប្រសិនបើអ្នកគ្នាមានការ Facebook មានការ error ដូចខ្ញុំអញ្ចឹងសូមយករូបថតអ្នកទៅថតច្បាស់ទៅមកយើងធ្វើការ upload នៅក្នុងFacebook ទៅដើម្បីធ្វើឲ្យ Facebook នឹងឆែកមើលឈ្មោះរបស់យើងឡើងវិញណាអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណនិងសូមជម្រាបលាសូមជួយចុចនៅ Subscribe នេះមួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៅទៀតជម្រាបសួរមិត្តភក្តិទាំងអស់គ្នានឹងថ្ងៃនេះ Facebook ខ្ញុំបានបើកវិញហើយពីថ្ងៃមុននឹងវីដេអូខ្ញុំបានធ្វើអំពីរបៀប Facebook នឹងក៏វាមានបញ្ហាបន្តិចបន្តួចដែលក្រុមហ៊ុន Facebook នោះវាអត់ទទួលដោយសារតែវាចង់បញ្ជាក់នៅឈ្មោះយើងនេះអញ្ចឹង Facebook របស់ខ្ញុំពីមុនក៏វាមានបញ្ហាបែបអញ្ចឹងនៅក្នុងហ្នឹងវាឲ្យយើង upload នៅ photo
ណាដែលយើងយករូបថតជាងពិតប្រកបដើម្បីធ្វើការស្នើសុំឲ្យ Facebook នឹងបើកនៅ Facebook របស់យើងហើយប្រើបានលក្ខណៈត្រឹមត្រូវទៅវិញអញ្ចឹងបើសិនបើអ្នកនរគ្នាគាត់តែមានរូបថត 4x6 មួយត្រឡប់ទៅហើយយើងថតក្នុងទូរស័ព្ទទៅតែមកទៀតយើងធ្វើការអាប់ឡូតចូលនៅក្នុងនឹងបន្ទាប់មក Facebook វានឹងឲ្យយើងចាំរយៈពេលប្រហែលជា2ទៅ3ថ្ងៃយ៉ាងយូរបំផុតអញ្ចឹង Facebook នឹងបើកឲ្យ account របស់យើងដំណើរការឡើងវិញអញ្ចឹងនៅក្នុងត្រង់ចំណុចហ្នឹងគឺ Facebook វាចង់ថាតើ Facebook របស់យើងនឹងបង្កើតបែបមានលក្ខណៈត្រឹមត្រូវឬអត់អញ្ចឹងទៅថ្ងៃនេះគឺ Facebook របស់ខ្ញុំមួយនេះគឺខ្ញុំបង្កើតមួយទៀតអញ្ចឹងទៅគឺវាមានបញ្ហាគឺខ្ញុំលេងបានប្រហែលជារយៈពេលប្រហែលជាមួយអាទិត្យទេអញ្ចឹងទៅគឺវាចេញមកបែបលក្ខណៈអញ្ចឹងទៅខ្ញុំអាប់ឡូតទៅគឺវាចេញមកលក្ខណៈយើងឆេងនៅរូបថតរបស់យើងចូលនៅក្នុងក្រុមហ៊ុន Facebook ហ្នឹងបន្ទាប់មកគឺខ្ញុំអាប់ឡូតចូលទៅវាឲ្យខ្ញុំនឹងចាំរយៈពេលទៅ2ឬក៏3ថ្ងៃយ៉ាងយូរដើម្បីធ្វើការក្រុមហ៊ុនហ្នឹងវាមើល account Facebook របស់យើងហ្នឹងតើរូបថតរបស់យើងពិតប្រាកដឬអត់ឥឡូវនេះថ្ងៃនេះខ្ញុំបានបើកហើយគឺវាបានដំណើរការឲ្យខ្ញុំបានលេខជាធម្មតាឡើងវិញអញ្ចឹងប្រសិនបានអ្នកនរគ្នាមានបញ្ហាដូចចេញមកជាវីដេអូដែលខ្ញុំបានបង្ហាញមកខាងនេះអញ្ចឹងសូមធ្វើតាមវីដេអូរបស់ខ្ញុំទៅនឹង Facebook របស់យើងដំណើរការឡើងវិញហើយអញ្ចឹងថ្ងៃនេះខ្ញុំបានបើកនៅ Facebook របស់ខ្ញុំវិញអញ្ចឹងដំណើរការឡើងវិញជាធម្មតាអញ្ចឹងសូមអរគុណរកការតាមដានវីដេអូរបស់ខ្ញុំសូមអរគុណនិងសូមជួយចុចនៅ Subscribe វីដេអូម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៅទៀតសូមអរគុណនិងសូមជម្រាបលា